ទួលេខនេះអាចចាត់ទុកបានថាជាទួលេខច្បាស់ការដល់គូឲ្យទុកចិត្តទីហ៊ានរុស្ស៊ីដែលកំពុងតែប្រយុទ្ធនៅក្នុងសង្គ្រាមនៅអ៊ុយក្រែនបានស្លាប់លើសពី 70,000 នាក់ទៅទៀតនៅក្នុងនោះទីហ៊ានស្ម័គ្រចិត្តកំពុងតែបាត់បង់ជីវិតដោយព្យុះនេះបើយោងតាមទិន្នន័យវិភាគដោយសារជីវកម្មផ្សព្វផ្សាយសម្លេង BBC ដែលទើបតែចេញផ្សាយក្តៅក្តៅនៅថ្ងៃសប្តាហ៍នេះគឺថ្ងៃទី20ខែកញ្ញាជារៀងរាល់ថ្ងៃឈ្មោះទីហ៊ានរុស្ស៊ីដែលស្លាប់នៅក្នុងសង្គ្រាមនៅអ៊ុយក្រែនពិធីបន់សពនិងរូបថតពីពិធីបន់សពរបស់ពួកគេត្រូវបានផ្សព្វផ្សាយពីពេញប្រទេសរុស្ស៊ីនៅក្នុងប្រព័ន្ធផ្សព្វផ្សាយនិងនៅលើបណ្ដាញសង្គម BBC រុស្ស៊ីនិងគេហទំព័រអាក្រិច Medizona បានប្រមូលផ្ដុំឈ្មោះទាំងនោះរួមទាំងនឹងឈ្មោះពីប្រភពអំពីការបោកចំហទៀតផងនិងរបាយការណ៍ផ្លូវការផងដែរព័ត៌មានទាំងនេះត្រូវបានចែករំលែកដោយអាជ្ញាធរឬក៏សាច់ញាតិរបស់អ្នកស្លាប់ហើយពួកគេត្រូវបានគេកំណត់ថាបានស្លាប់នៅក្នុងសង្គ្រាមបន្តថ្មីនៅក្នុងទីបញ្ចប់សពក៏បានជួយផ្ដល់ឈ្មោះទីហ៊ានដែលត្រូវបានសម្លាប់នៅក្នុងប្រទេសអ៊ុយក្រែនផងដែរហើយផ្នែកទាំងនោះគឺជាធម្មតាត្រូវបានសម្គាល់ដោយទង់ជាតិនិងកម្រងផ្កាដែលផ្ញើដោយក្រសួងការពារជាតិរុស្ស៊ីឆ្លងកាត់តាមការវិភាគនេះ BBC បានកំណត់ឈ្មោះទីហ៊ានរុស្ស៊ីដែលបាត់បង់ជីវិតមានចំនួន 71,112 នាក់ក៏ប៉ុន្តែចំនួនពិតប្រាកដគេជឿជាក់ថាអាចមានច្រើនជាងនេះឆ្ងាយណាស់ព្រោះគ្រួសារខ្លះមិនចែករំលែកព័ត៌មានលម្អិតអំពីការស្លាប់របស់សាច់ញាតិរបស់ពួកគេជាសាធារណៈទេហើយការវិភាគខាងលើក៏មិនបានបញ្ជូនឈ្មោះទីហ៊ានរុស្ស៊ីស្លាប់នៅក្នុងតំបន់ Donetsk Luhansk ដែលកាន់កាប់ដោយរុស្ស៊ីនៅភាគខាងកើតប្រទេសអ៊ុយក្រែននោះឡើយអ្វីដែលគួរឲ្យកត់សម្គាល់នោះគឺថាទីហ៊ានដែលស្ម័គ្រចិត្តប្រយុទ្ធនៅរុស្ស៊ីគឺកំពុងតែស្លាប់ច្រើនដូចព្យុះពលនៅក្នុងចំណោមទីហ៊ានរុស្ស៊ីដែលស្លាប់ទាំង 70,000 នាក់ខាងលើមាន 13,781 នាក់ទៅហើយដែលជាទីហ៊ានស្ម័គ្រចិត្តដែលមានបទពិសោធន៍ប្រយុទ្ធនៅស្ទើរសម្រាប់អ៊ុយក្រែនក៏កំពុងផ្ដល់ព័ត៌មានពិតប្រាកដនៃទីហ៊ានរបស់ខ្លួនដែលបានស្លាប់នៅលើសមរភូមិផងដែរកាលពីខែកុម្ភៈលោកប្រធានាធិបតីវីឡូឌីមៀសេឡែនស្គីបានលើកឡើងថាទីហ៊ានអ៊ុយក្រែនប្រហែលជា 31,000 នាក់បានស្លាប់នៅក្នុងសង្គ្រាមប៉ុន្តែការប៉ាន់ប្រមាណផ្អែកទៅលើការស៊ើបការណ៍សម្ងាត់របស់សហរដ្ឋអាមេរិកបានបង្ហាញថាទីហ៊ានអ៊ុយក្រែនដែលបាត់បង់ជីវិតគឺមានច្រើនជាងនេះឆ្ងាយណាស់